មើលទៅដូចជាកន្លែងដាក់ឥដ្ឋធម្មតាតែកុំប្រហែសវាគឺជាអន្ទាក់ដ៏សាហាវដែលគេរៀបចំទុកអស់ហើយអាឃីងដេញវីឆ្កែធំមួយហើយក៏រត់ផ្លោះរបងគេខ្លួនបាត់ឆ្កែធំដែលដេញតាមមកក៏ជ្រុលទៅបុកជញ្ជាំងពេញទំហឹងអាឃីងឃើញហើយក៏មានចិត្តសប្បាយថែមទាំងរំរែកយ៉ាងសប្បាយរីករាយទៀតប៉ុន្តែមួយវិនាទីក្រោយមកក៏ស្រឡាំងកាំងតែម្ដងវាភ័យខ្លាចយ៉ាងខ្លាំងក៏ប្រឹងរត់គេចខ្លួនយ៉ាងលឿនក្នុងពេលនោះវាក៏ចាប់ពូថៅមកកាប់ដើមឈើស្មានថាដើម្បីយកមកទប់ទល់ជាមួយឆ្កែធំតែនឹកស្មានមិនដល់ដើមឈើដែលវាកាប់នោះបែរជាដួលទៅកន្លែងឆ្ងាយរួចជ្រុលទៅក្នុងរោងចក្រមួយវាប្រើម៉ាស៊ីនកាត់ឈើនោះធ្វើជាដំបងពេលស្បាគំនិតគឺមិនអាក្រក់ទេតែមិននឹកស្មានថាគំនិតនេះស្ទើរតែធ្វើឲ្យវាបាត់បង់ជីវិតទៅហើយចង់យកឈ្នះឆ្កែធំគឺជារឿងមិនអាចទៅរួចទេឈៀតពេលឆ្កែកំពុងដេកលក់អាឃីងក៏ចាប់ទាញកន្ទុយឆ្កែពេញទំហឹងវាវីចំកន្លះម៉ោងធ្វើឲ្យឆ្កែធំឈឺចាប់ហើយខឹងសម្បាយ៉ាងខ្លាំងតែអាឃីងមិនបានភ័យស្លន់ស្លោឡើយវាលោតឆ្លងទឹកយ៉ាងស្ងប់ស្ងាត់ចំណែកឆ្កែធំដែលដេញតាមមកវិញគឺមិនសំណាងដូចវាទេដោយសារតែការកិនរបស់អាឃីងទាំងឆ្កែទាំងផ្ទះក៏ធ្លាក់ចូលក្នុងទឹកអាឃីងឃើញបែបនេះក៏មានអារម្មណ៍ធូរស្រាលក្នុងចិត្តតែមិននឹកស្មានថាវាត្រូវសងសឹកវិញលឿនបែបនេះឆ្កែធំដែលមកតាមរកគំនុំក៏បាញ់វាចំតែម្ដងភ្លាមនោះអារម្មណ៍ឈឺចាប់ក៏រត់ឡើងដល់ក្បាលហើយពេលឆ្កែដេកលក់អាឃីងក៏មកទៀតដោយការរំពឹងទុកលើកនេះវាគិតនឹងលេងសើចជាមួយឆ្កែទាំងមូលតែម្ដងវាទៅរកឡានដឹកស៊ីម៉ង់មួយមកអាឃីងបានកំណត់ទីតាំងដែលស៊ីម៉ង់នឹងធ្លាក់មកពេលទាញខ្សែបន្ទាប់ពីប្រកាសចិត្តហើយក៏ចាប់ឆ្កែទៅដាក់នៅទីនោះរួចក៏ទាញខ្នងតែនឹកស្មានមិនដល់ថាប្រើកម្លាំងខ្លាំងពេកស៊ីម៉ង់ទាំងអស់បែរជាធ្លាក់មកលើខ្លួនវាវិញទោះបីវាព្យាយាមរើបំរាស់យ៉ាងណាក៏មិនអាចរួចខ្លួនដែរ